រាជកាដៅក្រសួងសុខាភិបាលបានបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីមានចំនួន480នាក់គណៈអ្នកជាសះស្បើយមានចំនួន350នាក់ក្រសួងសុខាភិបាលនៅប្រកាសថ្ងៃទី11ខែឧសភាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីមានចំនួន480នាក់គណៈអ្នកជាជំងឺ350នាក់បានជាសះស្បើយ ក្រុមសុខាភិបាលក៏បានបញ្ជាក់ផងដែរថាអ្នកច្ងឺទាំង480នាក់នោះគឺអ្នកឆ្លងក្នុងប្រតិការសហគមន៍20កុម្ភៈមានចំនួន470នាក់និងករណីនាំចូលពីក្រៅប្រទេសមានចំនួន10នាក់ដែលអ្នកជាសះស្បើយចំនួន350នាក់សិតសឹងតែជាអ្នកច្ងឺជាប់ពាក់ព័ន្ធទៅនឹងប្រតិការសហគមន៍20កុម្ភៈហើយពូកាត់ទាំងអស់នោះត្រូវបានក្រុមគ្រូពេទ្យ អនុញ្ញាតឲ្យចេញពីបន្ទិវាទៅកាន់ផ្ទះសម្បែងរៀងៗខ្លួនក៏ប៉ុន្តែត្រូវបន្តធ្វើចត្តាលិស្ឆ៍រយៈពេល14ថ្ងៃបន្តទៀតសូមជម្រាបថាគិតត្រឹមថ្ងៃទី11ខែឧសភាឆ្នាំ2021នេះកម្ពុជាបានរកឃើញអ្នកឆ្លងកូវីដ -19 សរុបចំនួន22,203នាក់ក្នុងនោះអ្នកជាសះស្បើយសរុបចំនួន8,170នាក់និងអ្នកស្លាប់ចំនួន30នាក់ ដល់ថ្ងៃនេះផងដែរក្រសួងក៏បានប្រកាសអំពីអ្នកស្លាប់ដោយសារជំងឺ Covid-19 មានចំនួន5នាក់ផងដែរដូចនេះជំងឺ Covid-19 នៅតែបន្តកម្រៀមសម្ហើយយើងជាប់ចំណេះសូមបងប្អូនមេត្តាប្រុងប្រយ័ត្នជាប់ចំណេះដោយអនុវត្តនៅវិធានការអនាម័យនៅគ្រាតឆ្ងាយពីគ្នាមិនចេញក្រៅផ្ទះព្រោះប្រទេសរបស់យើងកំពុងតែរាតត្បាតជំងឺ Covid-19 ក្នុងសហគមន៍ ហើយនៅប្រទេសជាតិតខាងយើងនិងពិភពលោកកំពុងបន្តរដ្ឋបាលជំងឺ COVID-19 ខ្លាំងខ្លានៅឡើយដែរយើងត្រូវបន្តកំលៀតបុគ្គលបន្តទៀតដូចជាអង្គយ៍កំលៀតវិគ្នាឈើកំលៀតវិគ្នានិងត្រូវប្រមាស់ជាប់ចរណិតនឹងឧស្សាហ៍លៀងដៃជាមួយនឹងសបੂអាករឬក៏ជែល សហគមន៍ជាតិថាប្រទេសកម្ពុជាយើងរកឃើញជំងឺកូវីដ -19 ដំបូងបំផុតនៅថ្ងៃទី27ខែមករាឆ្នាំ2020រហូតមកដល់ពេលនេះពលរដ្ឋបានធ្វើតេស្តជំងឺកូវីដ -19 មានចំនួន1លាន1649នាក់ស្មើទៅនឹង6157នាក់ក្នុង1លាននាក់បើបងប្អូនមានอาการមិនស្រួលខ្លួនដូចជាក្តៅខ្លួនក្អកហត់ដកដង្ហើមខ្លីៗ សូមបងប្អូនប្រញាប់តាមដានទៅកាន់លេខទូរស័ព្ទ115ជពូអ ઠવા តពរមានខ្លីនេះខ្ញុំបាទសូមប្រចាំថាប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគ្រប់លា